ញៀនខ្ទិលមកគាត់គ្នាតដេកហ្នឹងអឺមកតោងតោងហ្នឹងវានៅបានយូរក៏ប៉ុន្តែវាចង់បង្ហាញលោកនេះបន្តិចឈ្មោះហាងលុចសេរីឡាស់ប្រាវជាហាងខ្មែរយើងដែលធ្វើអញ្ចើមតរុំភ្នែកហើយមានផ្សេងផ្សេងទៀតហើយចិត្តទៅខ្ញុំចង់ធ្វើ vlog មួយឲ្យអ្នកនរអស់គ្នាបានឃើញហើយបើសិនជាអ្នកនរអស់គ្នានៅក្នុងទីក្រុងឡង់បិចគាត់ចង់ធ្វើអញ្ចើមតរុំភ្នែកអាចទៅអ្នកតំណងមកបានហើយខ្ញុំនឹងដាក់លេខទូរស័ព្ទក៏ដូចជា address ឲ្យអ្នកនរអស់គ្នាបានឃើញបើសិនបានអ្នកនរអស់គ្នាជាពិសេសស្រីស្រីគាត់ចូលចិត្តធ្វើអញ្ចើមភ្នែកអីចឹងតរុំភ្នែកអញ្ចឹងគឺអាចទៅអ្នកតំណងមកបានហើយណាមួយទៀតដោយសារគាត់អ្នកធ្វើហ្នឹងគឺជាខ្មែរអញ្ចឹងយើងសួរនិយាយគ្នាមិនអញ្ចឹងហើយអញ្ចឹងយើងទៅមើលខាងក្នុងទាំងអស់គ្នានេះគឺជាហាងគាត់ហ្នឹងជាប់គ្នាតដេកហ្នឹងអឺវាមានអារូបមួយវានៅជាប់តោងតោងហ្នឹងវានៅបានយូរក៏ប៉ុន្តែវាអត់ល្អទេចា៎វាធ្វើជួនកាលអាចធ្វើឲ្យយើងភ្នែកយើងមានបញ្ហាច្រើនឬក៏រោមភ្នែកយើងក៏អាចមានអឺបញ្ហាមេរោគចា៎បញ្ហាច្រើនហើយអត់ស្អាតទេមើលទៅដូចអាគេពាក់ប្រទេសហ្នឹងនេះដូចពាក់ខ្ញុំធ្លាប់តែហ្នឹងបាទខ្ញុំចាំមើលថារោមភ្នែកហើយខ្លាយខ្លាំងមកវាស្រស់ស្អាតអត់ហូមភ្នែកមកផ្លែកញ៉ាំវិញមួយថ្ងៃគាត់តខ្លួនឯងមិនតខ្លួនឯងញ៉ាំមើលតហៀតភ្នែកតាមទីមូលតមិនដឹងសាយចឹងហ៎តែអាផ្សេងដុំដុំហ្នឹងញ៉ាំយកបោកវិញបានណាអូអាប្រទេសឯងចាខ្ញុំបោកវិញបានเขียวไอ้พวกเขียวปลาฟลายจ้ะโอเคใหญ่ไม่ไหนสกอร์เหรอก็รำเพ้อไปสระตรงนี้รำเพ้อไปในหนังหอมชุบมือเนี่ยไอ้กระเตยคางพเนจรคางต่อพเนจรអូនេះប្រហែលជាឆ្លងហើយអូអូចាំចាំអូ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 អ